ោះពុកម៉ែបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះបងប្រុសបាត់តបាំងខមកកំងបាត់ញ៉ោស្ទឹកបាត់អីគ្នាបាត់មួយថ្ងៃតោះជាមួយនឹងទឹកទាំងអស់នេះតោះតោះហើយយើងនឹងជួយគ្នាដើម្បីទទួលវីដេអូថ្មីថ្មីធ្វើម្ហូបជារៀងរាល់ថ្ងៃនិងលើកទឹកចិត្តឲ្យបងប្អូនបង្ហោះវីដេអូធ្វើម្ហូបជារៀងរាល់ថ្ងៃសូមបងប្អូនចូល Channel ខ្មែរ Food Cooking ចុចលើពាក្យ Subscribe ហើយចុចលើពាក្យកណ្ដឹងហើយ All Notification បងប្អូនទទួលបានការធ្វើម្ហូបថ្មីថ្មីជារៀងរាល់ថ្ងៃវីដេអូថ្មីថ្មីសូមអរគុណចំពោះការចុច Like និងចុច Subscribe